អញ្ញាតគ្រប់ទិបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន Channel Prokeage Official News ទៀតហើយតម្លើងនៅអត្ថបទបាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1តកតងនឹងរឿងរ៉ាវដ៏គួរឲ្យសោកស្ដាយជាទីបំផុតដោយប្អូនស្រីយើងមើលរូបថតទៅបាទពិតជាស្រស់ស្អាតណាស់ហើយប្អូនស្រីឈ្មោះថាកុនធាបានស្លាប់បាត់បង់ជីវិតបាទទាំងវ័យក្មេងបែបនេះមិនគួរណាប្អូនស្រីបាទមកជួបរឿងអកុសលបែបនេះនោះឡើយបាទអញ្ចឹងប្រិមិត្តយើងទៅទៀតមកតាមដានមើលថាតើមូលហេតុអ្វីបានជាប្អូនស្រីបាទជួបរឿងនេះអត្ថបទទី2គឺតាក់ទងនឹងតារាកំ pl ែងដល់ល្បីឈ្មោះប្រចាំប្រទេសកម្ពុជាគឺនាយពាក់មីបានបង្ហោះសារនៅលើបណ្ដាញសង្គមពោពាក្យយ៉ាងមានអត្ថន័យដោយរុកលោកបានបង្ហោះនៅរូបថតជាច្រើនសន្លឹកអមជាមួយនឹងការថតសម្ដែងដោយលោកបានលះបង់អ្វីគ្រប់យ៉ាងដើម្បីក្រុមគ្រួសារបាទទីទៀតយើងមកតាមដានមើលថាតើលោកពាក់មីទៅសេបាទបកស្រាយយ៉ាងម៉េចដែរពាក់ព័ន្ធនឹងការបង្ហោះរូបថតនេះអត្ថបទទី3គឺតកតងនឹងបញ្ជាក់ច្បាស់បែបនឹងហើយគិតថាអ្មេចទៀតមកស្ដាប់ចម្លើយជនសង្ស័យតកតងនឹងនារីអូទេសបាទដោយដែរប្រិមិត្តបានដឹងហើយនារីអូទេសជនជាតិហ្វីលីពីនដែលបម្រើការនៅលើយន្តហោះនោះត្រូវបានជនមិនស្គាល់មុខបានប្រព្រឹត្តអំពើបាទមិនកប់បីនេះជាការសន្និដ្ឋានបឋមហើយអ្នកខ្លះក៏ថាមកពីបញ្ហាបាទដាច់សរសៃឈាមក្នុងខួរក្បាលទីទៀតយើងតាមដានលម្អិតបន្ថែមនៅអត្ថបទនេះបាទអញ្ចឹងប្រិមិត្តយើងតាមដានជាមួយខ្ញុំបាទនៅអត្ថបទទី1ដូចតទៅលឿនពេកហើយទទួលយកមិនបានទេឪពុកម្ដាយស្រែកទ្រហោយំស្ទើរស្លាប់ស្ដាយស្រណោះកូនដ៏ស្រស់ស្អាតដែលបានស្លាប់បាទដោយសារតែនៅលើលោកយើងនេះសង្ខារមនុស្សពិតជាមិនទៀងទាត់នោះឡើយចាប់កំណើតហើយរស់មិនបានប៉ុន្មានក៏ស្លាប់ទៅវិញគ្មាននរណាអាចជៀសផុតពីសេចក្តីស្លាប់បាននោះទេព្រោះវាជាច្បាប់ដែលធម្មជាតិបានកំណត់ដូចទៅហើយទូយ៉ាងកាលពីថ្ងៃទី7ខែមករាឆ្នាំ2021វេលាម៉ោង 6:45 នាទីយប់មាននារីម្នាក់ឈ្មោះថាញ៉កុនធាអាយុ22ឆ្នាំបានទទួលមរណភាពទាំងនៅវ័យក្មេងដោយសារតែជំងឺមហារីកដុះសាច់ខួរក្បាលជាមួយគ្នានោះផងដែរក៏មានគណនី Facebook ឈ្មោះថាសំឡាយលក់សម្លៀកបំពាក់នារីតនសម័យបានបង្ហោះសារដល់ក្រុមក្រុមថាខ្ញុំពិតជាសោកស្ដាយណាស់មនុស្សល្អដូចជាប្អូនស្រីសូមប្អូនស្រីទៅកាន់សុគតិភពណាបាទប្រិមិត្តនេះគឺតកតងនឹងរឿងរ៉ាវបាទកើតទៅលើក្រុមគ្រួសារបាទប្អូនស្រីញ័រកុនធាអាយុ22ឆ្នាំបាទនៅក្មេងខ្ចីលហកពុពេញតដោយបាក់សក្តីស្រឡាញ់បែជាបានមកជួបបាជំងឺដល់កាយកាហាវបាជំងឺមហារីកខួរក្បាលបាពិតជាគួរឲ្យសោកស្ដាយតែខ្ញុំបាទក៏សូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារហើយសូមដូចយ៉ាងខាន់បងអូនស្រីទៅកាន់សុគតិភពបាកំបីឃ្លៀឃ្លាឡើយអរគុណណាស់ប្រិយមិត្តយើងមកចាប់អត្ថបទនេះហើយខ្ញុំតាមដាននៅអត្ថបទមួយទៀតលះបង់ច្រើនណាស់នាយពាក់មីថាដើម្បីរកលុយចិញ្ចឹមប្រពន្ធកូនខ្ញុំត្រូវតែថតទោះពេលខ្លះត្រូវគៀកកោយភ្នំពេញតារាកំ pl ែងដ៏មានប្រជាប្រិយភាពនិងការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មហាជនគ្រប់សន្តពវណ្ណៈនាយពាក់មីបានធ្វើឲ្យមហាជនពិតជាបានសើចសប្បាយនិងភាពកំ pl ក់កំ pl ែងព្រមជាមួយនឹងពាក្យវោហារស័ព្ទរបស់លោកយ៉ាងខ្លាំងតាំងពីលោកចាប់ផ្ដើមយកអាជីពនេះមកធ្វើឲ្យជីវិតគ្រួសាររបស់លោកមានភាពរីកចម្រើនមិនលំបាកដូចមុននោះឡើយជាក់ស្ដែងនៅថ្ងៃនេះដែរលោកបានបង្ហោះរូបថតប៉ុន្មានឆ្លាក់លើបណ្ដាញសង្គម Facebook អមជាមួយសារយ៉ាងខ្លីជាហេតុធ្វើឲ្យ Fan មានការចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីបានឃើញការបង្ហោះរបស់លោក
នៅក្នុងខ្លឹមសារដែលលោកបានបង្ហោះឡើងដែលមានខ្លឹមសារថាដើម្បីរកលុយចិញ្ចឹមប្រពន្ធកូនខ្ញុំត្រូវតែថតពេលខ្លះអៀនពេលខ្លះភ័យពេលខ្លះប្រកែកពេលខ្លះចង់រត់ទៅធ្វើការសំឡងវិញតែត្រមដើម្បីប្រពន្ធចង់ប្រម៉ូតអាជីវកម្មក្នុងភេទខ្ញុំបាន015 300 007យកតែថ្លៃកាតឲ្យ Fan ទេជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនបានចូលទៅ comment ជាលក្ខណៈលេងសើចថាត្រាំទៅធ្វើម៉េចការពារបេះដូងយើងកុំឲ្យឈប់ដើរទៅបានហើយអត់ខ្វល់ពីបងឯងសោះបើប្តីខ្ញុំវិញបើមិនអត់បាយក៏ដេកក្រៅបន្ទប់ដែរបាទប្រិមិត្តនេះគឺតាក់ទងនឹងតារាកំ pl ែងបាទនេះពាក់មីបានបង្ហោះសាររៀបរាប់បាទទៅលើបណ្ដាញសង្គមដោយលោកពេលខ្លះបាទអៀនពេលខ្លះបាទចង់អត់ថតប្រកែកអីចឹងណាបាទប៉ុន្តែដើម្បីគ្រួសារបាទលោកត្រូវតែថតបាទនេះជាការបកស្រាយរបស់នាយពមីបាទប្រិមិត្តយើងបញ្ចប់អត្ថបទនឹងហើយយើងមកតាមដានតាក់ទងនឹងបាទនារីបំរើការបាទលើយន្តហោះដែលកំពុងតែល្បីក៏ក្រាក់នោះថាដល់ណាហើយបញ្ជាក់ច្បាស់បែបនឹងហើយគាត់ថាគាត់មកទៀតមកស្ដាប់ចម្លើយជនសង្ស័យតាក់ទងនឹងនារីអូទេប្រភពពីបរទេសជំនាញរឿងរ៉ាវដល់ក្ដៅកគុកនឹងនារីអូទេនេះមិនចាំបាច់និយាយច្រើនក៏ប្រិមិត្តអ្នកតាមដានបានជ្រួតជ្រាបរួចអស់ហើយដល់ឡែកងាកមកមើលជនសង្ស័យម្នាក់ដែលចេញមកបកស្រាយក្នុងបទសម្ភាសន៍សារព័ត៌មាន CNN ហ្វីលីពីនដោយលោកអះអាងថាខ្លួនមិនបានប្រព្រឹត្តដូចអ្វីដែលគេចោទប្រកាន់នោះទេដោយរុកលោកថាដោយរុកលោកមានឈ្មោះថា GO De Yemen បានប្រាប់ថាពួកយើងបានព្យាយាមជួយសង្គ្រោះនាងតើមានភស្តុតាងអ្វីដែលថាពួកយើងអាចប្រព្រឹត្តទង្វើបែបនេះទៅលើនាងនោះនាងគឺជានារីតែម្នាក់គត់ក្នុងក្រុមនេះជាហេតុដែលធ្វើឲ្យនាងប្រៀបដូចជាម្ចាស់ស្ត្រីអញ្ចឹងទាំងអស់គ្នាការពារនាងណានាងប្រៀបបាននឹងប្រធានក្រុមពេលនោះបាទប្រិមិត្តនេះគឺតាក់ទងនឹងការបកស្រាយជនសង្ស័យម្នាក់ថាពួកខ្លួនមិនបានប្រព្រឹត្តអំពើមិនគប្បីបាទទៅលេងនាងនោះទេដោយការពារនាងប្រៀបដូចជាបានម្ចាស់ស្ត្រីអញ្ចឹងបាទនេះគឺរឿងរ៉ាវដែលកើតឡើងហើយមិនទាន់បាសន្និដ្ឋានច្បាស់ចេញពីសមត្ថកិច្ចនោះទេអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្តបទបាទខ្លីៗទាំងនេះ